កុំអាងគូស្នេហ៍ប្រញាប់ស្និទ្ធត្រូវមើលរឿងពិតមិនត្រូវឆោតកុំអាងថាគេនោះខឹងក្រោធកុំតបច្រឡោតឆោតជាស្ដែងព្រះធម៌ប្រាប់ថាទីពឹងខ្លួនកុំបែបកិច្ចពួនចោលខ្លួនឯងរឿងអ្នកដទៃត្រូវចេះក្រែងរក្សាខ្លួនឯងទៅផុតទុកសេចក្តីទុកក្រៅអំពីទុកពិតហើយនៅមានការបង្រៀនយើងឲ្យយល់ដឹងអំពីជីវិតទៀតផងបើយើងបានសិក្សាយើងនឹងចម្រើនទៅដោយសតិបញ្ញាឆ្នាំចាស់កន្លងទៅតើយើងឆ្លងកាត់អ្វីមកខ្លះអរគុណខ
ាប់ដោយអំណាចនិងចំណងកម្មនៅតែជួបទុកដដែលដៃឡែកអ្នកដែលរៀនឲ្យស្គាល់ទុកកំណត់ដឹងទុកបែរទៅជាបានរួចផុតចាកទុកនេះជាសេចក្តីអស្ចារ្យនៃព្រះធម៌ដែលជាព្រះពុទ្ធសាសនាស្វាខាតោភគវតាធម្មោសួស្តីឆ្នាំថ្មីសួស្តីខែថ្មីសួស្តីថ្ងៃថ្មីមនុស្សដែលមានសេចក្តីសុខមិនមែនជាមនុស្សដែលមានអវ័យអវ័យគ្រប់យ៉ាងនោះទេប៉ុន្តែគឺជាមនុស្សដែលរកសេចក្តីសុខបានអំពីអវ័យអវ័យគ្រប់យ៉ាងដែលគេមានគុណសម្បត្តិនៃចិត្តត្រូវបានអភិវឌ្ឍឲ្យចម្រើនធំធាត់រហូតដល់បានជួបសុខដល់ទូលាយព្រោះមិនប្រកាន់អវ័យអវ័យក្នុងលោកនេះថាជាទូខ្លួននិងថាជារបស់ខ្លួននោះឡើយថែចិត្តឲ្យបានល្អការងារបវរត្រួតត្រងនៅគុណឃើញបាបជាចោលឃើញបុណ្យជាទុនចោលបាបយកបុណ្យគុណភាពដួងចិត្ត